ស្រីឆ្លើយដឹកប្រងើយមិនឆ្លើយសាទរហឹងរឿងអ្វីអូនមិនស្រដីតបមកឬអន់ចិត្តនួលអបានជាស្រីអូនហឹងរួមចិត្តក្នុងទាំងកាយស្មានខំក្តីប្រាថ្នាមិនអាចបង្ខំលែងរៀបត្រីប្រខំប្រឡំប្រលឹងដល់ជ្រៃឈរប្រត់មកស្ទឹងសុំជួយបញ្ជាឆិនដែរជម្រាបសួរពុកម៉ែបងប្អូនអរគុណបាទអរគុណ